លោកពូទីនគម្រាមប្រើអាវុធនុយក្លេអ៊ីរជាការសម្លុតលេងឬក៏ជាការគម្រាមមែនមួយថ្ងៃបន្ទាប់ពីបានប្រកាសថានឹងធ្វើប្រជាមតិភ្ជាប់តំបន់ដារូស៊ីវៀតណាមបានមកក្នុងទឹកដីរុស្ស៊ីកាលពីថ្ងៃពុធម្សិលមិញនេះលោកពូទីនបានប្រកាសថានឹងកែនកម្លាំងទ័ពបំរុងទូទាំងប្រទេសចំនួន30ម៉ឺននាក់ដើម្បីទៅប្រយុទ្ធនៅអ៊ុក្រែនលោកពូទីនប្រកាសទៀតថានឹងប្រើគ្រាប់មធ្យោបាយទាំងអស់ដែលមាននៅក្នុងគ្រឿងសព្វាវុធដ
លោកប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអំពាវនាវទៅក្រុមប្រទេសលោកខាងលិចមិនត្រូវចាញ់ការសម្លុតនុយក្លេអ៊ែររបស់ Putin នោះទេរុស្ស៊ីពិតពូទីនមិនហ៊ានប្រើអាវុធនុយក្លេអ៊ែរទេលោក Olaf Scholz ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានប្រតិកម្មថាលោក Putin កំពុងតែធ្វើឲ្យស្ថានភាពដែលខ្លួនបានបង្កើតឡើងកាន់តែភុងជ្រៅទៅលោកអះអាងថាពូទីនមិនអាចឈ្នះសង្គ្រាមនេះបានទេដូចគ្នាដែរលោកប្រមុខការទូតអឺរ៉ុបបានលើកឡើងថាការប្រកាសកេនទួបំរុងព្រមទាំងគម្រាមប្រើអាវុធនុយក្លេអ៊ែរនេះគឺជាសញ្ញាបរាជ័យអស់សង្ឃឹមរបស់ពូទីនហើយដោយឡែកសេតវិមានអាមេរិកវិញបានប្រតិកម្មថាអាមេរិកមិនបានចាត់ទុកសម្ដីគម្រាមរបស់លោកពូទីនជាការលេងសើចនោះទេលោកជុនខេប៊ីអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបានប្រាប់ទូរទស្សន៍ ABC ថាអាមេរិកបន្តតាមដានដោយប្រុងប្រយ័ត្នហើយអាចផ្លាស់ប្ដូរជំហរយុទ្ធសាស្ត្រប្រសិនបើមានករណីចាំបាច់យ៉ាងណាក៏ដោយយោងតាមការវិភាគរបស់លោកវិរៈសេនីយ៍ឯកព្យែរដឺឆង់អតីតមន្ត្រីទ័ពបារាំងម្នាក់គឺថាសម្ដីគម្រាមប្រើអាវុធនុយក្លេអ៊ែររបស់លោកពូទីននេះគឺវាគ្មាននៃអ្វីទោះតែសោះព្រោះវាផ្ទុយពីយុទ្ធសាស្ត្រសម្លុតគ្នាដោយប្រើអាវុធនុយក្លេអ៊ែរជាបឋមគឺថារុស្ស៊ីតែងតែបញ្ជូនការសន្យាជៀសវាងមិនប្រើអាវុធនុយក្លេអ៊ែរទៅក្នុងទ្រឹស្ដីយុទ្ធសាស្ត្ររបស់គេសម្បីតែនៅក្នុងទ្រឹស្ដីកម្រិតទី1ក៏ដោយដែលមានអាវុធនុយក្លេអ៊ែរតាក់ទិចហើយទី2គឺគម្រោងធ្វើប្រជាមតិដែលរុស្ស៊ីបានប្រកាសកាលពីថ្ងៃម្សិលមិញដែលមានន័យថារុស្ស៊ីនឹងភ្ជាប់ជាផ្លូវការនៅដែនដីអ៊ុយក្រែនដែលខ្លួនវាដណ្ដើមបានមកក្នុងដែនដីរបស់រុស្ស៊ីមានន័យថាចាប់ពីពេលនេះទៅរុស្ស៊ីអាចវាយចូលដល់ដែនដីអ៊ុយក្រែនមិនថានៅដុនបាសនៅខេសុនឬនៅតំបន់ណាផ្សេងទៀតហើយរុស្ស៊ីនឹងអាចប្រើអាវុធនុយក្លេអ៊ែរបានទាំងអស់នេះគឺជាចំណុចសំខាន់ដែលគួរឲ្យចាប់អារម្មណ៍ហើយអ្វីដែលលោកពូទីនបានយកមកដាក់លើតុដើម្បីសម្រេចចិត្តធ្វើដូច្នេះតែយើងត្រូវមានប្រតិកម្មបែបណាចំពោះអ្វីដែលលោកពូទីនប្រកាសនេះអ្វីដែលសំខាន់គឺត្រូវតែធ្វើឲ្យពូទីនឈប់ច្រឡោតខែងរ៉ែងតទៅទៀតយើងឃើញហើយថាពីមួយថ្ងៃទៅមួយថ្ងៃពូទីនកាន់តែក្តៅក្រហល់ក្រហាយខ្លាំងទៅជាកំហឹងគម្រាមប្រើអាវុធនុយក្លេអ៊ែរដែលគ្មាននៃទួលតែសោះព្រោះថាបើរុស្ស៊ីប្រើនុយក្លេអ៊ែររុស្ស៊ីខ្លួនឯងក៏នឹងរងការវាយប្រហារដោយនុយក្លេអ៊ែរទៅវិញដែរដូច្នេះសម្រាប់កលតិសៈនេះគឺការសន្យាមិនប្រើនុយក្លេអ៊ែរមិនអាចធ្វើទៅបានទេព្រោះថាគេប្រើនុយក្លេអ៊ែរដើម្បីសម្លុតនុយក្លេអ៊ែរគូបញ្ជាក់ដែរថាក្រោយលោកពូទីនប្រកាសកេងទ័ពបំរុងព្រមទាំងសម្លុតប្រើអាវុធនុយក្លេអ៊ែរនេះរដ្ឋាភិបាលចិនបានប្រកាសអំពាវនាវឲ្យភាគីចំនួនត្រូវទម្លាក់អាវុធហើយងាកមកស្វែងរកការចរចាក្រសួងការបរទេសចិនបានសង្កត់ធ្ងន់ពីភាពចាំបាច់នៅក្នុងការគោរពអធិបតេយ្យភាពបូរណភាពដែនដីរបស់ប្រទេសនីមួយៗដែលត្រូវការពារដោយច្បាប់អន្តរជាតិការប្រកាសរបស់ចិននេះហាក់ជាសញ្ញាបង្ហាញថាចិនកំពុងតែដកខ្លួនឆ្ងាយបន្តិចលែងគ្រប់គ្រងរុស្ស៊ីខ្លាំងដូចពេលមុន